បើទោះបីជាកន្លងមកសម្ដេចកាឡាហោមសូខេងបានជំរុញនិងរំលឹកម្ដងហើយម្ដងទៀតឲ្យអាជ្ញាធរសមត្ថកិច្ចគ្រប់ស្ថាប័នទាំងអស់បង្ក្រាបឲ្យអស់នៅលបែងស៊ីសងដើម្បីភូមិឃុំមានសុវត្ថិភាពដែលជាគោលការណ៍នយោបាយដ៏ចម្បងរបស់រាជរដ្ឋាភិបាលយ៉ាងណាក៏ដោយតែអាជ្ញាធរសមត្ថកិច្ចមួយចំនួនបានត្រឹមតែស្ដាប់តែពុំបានអនុវត្តនោះឡើយជាក់ស្ដែងទីតាំងកត់កន្ទុយលេខធំដោះស្លែ2កន្លែងស្ថិតនៅក្នុងមូលដ្ឋានខណ្ឌ7មករាទីតាំងទី1ស្ថិតនៅផ្ទះលេខ34/0ផ្លូវលេខ164សង្កាត់ផ្សារអូរឫស្សីទី3ទល់មុខសាលារៀនសវណ្ណភូមិនិងទីតាំងទី2ស្ថិតក្នុងអគារបរិយាកាឡាផ្លូវលេខ221សង្កាត់វាលវងខណ្ឌ7មករាបើតាមប្រភពព័ត៌មានច្បាស់ការបានឲ្យដឹងថាទីតាំងទាំងពីរខាងលើនេះមានម្ចាស់ឈ្មោះចៃលីបានកំពុងបើកកត់យ៉ាងមមាញឹកញាប់ដៃញាប់ជើងនិងសបាយប្រមូលលុយរាប់ពាន់ម៉ឺនដុល្លារពីក្រុមអ្នកញៀនលបែងជាពិសេសគឺឥឡូវនេះមានទាំងបើកកត់កន្ទុយលេខតាមប្រព័ន្ធកុំព្យូទ័រទៀតផងបានបើកដំណើរការលេងយ៉ាងរលូនទាំងយប់ថ្ងៃដោយមិនខ្លាចញើសទៅនឹងច្បាប់នោះឡើយព្រោះឮថាអាជ្ញាធរនិងសមត្ថកិច្ចមូលដ្ឋាននេះជាអ្នកបើកដៃបង្ហាញភ្លើងធៀវនិងអាចនិយាយថាជាអ្នកកាងលបែងទាំងផងទីតាំងលបែងខាងលើនេះបើកលេងជាយូរឆ្នាំមកហើយមិនមានដែលឃើញសមត្ថកិច្ចឬអាជ្ញាធររូបណាយកភ្នែកមើលនោះទេពលគឺថាគ្មានការចុះបង្ក្រាបនោះឡើយឃើញតែអ្នកក្រុមញៀនលបែងចេញចូលលេងមិនចេះដាច់ប្រជាប្រដ្ឋបានលើកឡើងថាលបែងស៊ីសងខុសច្បាប់ទាំងនេះហើយដែលធ្វើឲ្យមានបទល្មើសកើតឡើងជាច្រើនករណីពិសេសគឺបទល្មើសព្រំដែនតែម្ដងដូចនេះហើយប្រជាប្រដ្ឋសំណូមពរដល់អាជ្ញាធរមានសមត្ថកិច្ចមេត្តាចុះបង្ក្រាបលបែងស៊ីសងខាងលើនេះផងជាការឆ្លើយតបទៅនឹងប្រជាប្រដ្ឋតើគេអាចសង្ឃឹមបានទេថាអាជ្ញាធរនិងសមត្ថកិច្ចនគរបាលមានទាំងកម្លាំងអាវុធហត្ថខណ្ឌ7មករានេះផងដែរអាចទៅនឹងចុះបំផ្លាញទីតាំងខាងលើនេះបើដោះស្លាយរាប់ខែឆ្នាំទៅហើយមិនមានការបង្ក្រាបផងនោះដូចនេះហើយបានជាមានការលេចឮថាអាជ្ញាធរនិងសមត្ថកិច្ចជាអ្នកបង្ក្រាបបទល្មើសតែបើជាលួចសំគណិតជាមួយជនទុច្ចរិតសំងំបើកលបែងស៊ីសងយ៉ាងរលូនទៅវិញជាការផ្គើនទៅនឹងបទបញ្ជារបស់អភិបាលរាជធានីភ្នំពេញនិងលោកស្នងការក៏ដូចជាការក្រើនរំលឹករបស់សម្ដេចកាឡាហោមផងដែរត្រង់ចំណុចនេះអភិបាលរាជធានីភ្នំពេញនិងលោកជួនសវណ្ណដែលជាស្នងការនគរបាលរាជធានីភ្នំពេញគួរតែមានវិធានការតឹងរឹងបំផុតចំពោះមន្ត្រីក្រមអាវាតរូបណាដែលយកខ្លួនទៅបៀតពាក់ព័ន្ធជាមួយនឹងបទល្មើសខាងលើនេះ